ិតមនុស្សតែងជួបបញ្ហាអ្នកណាក៏ធ្លាប់បរាជ័យទុកលំបាកជួបបាយក្រៀងរៃបាត់បង់មិនបានដោយក្តីប្រាថ្នាចូលកុំចោះចាញ់ត្រឹមនេះព្យាយាមត្រេរីស្រ័យបញ្ហាបោះចំហ៊ានទៅមុខណាកាយប្រែវាសនាតាមក្តីស្រមៃទុកជាមេរៀនជីវិតហាត់ពត់កាយចិត្តចាញ់ឈ្នះជារឿងធម្មតាដរាបណាមានសង្ឃឹមបេះដូងមិនឈប់នឹងយើងត្រូវខំប្រឹងលុបបានជោគជ័យតស៊ូដើម្បីក្តីស្រមៃគ្មានអ្នកណាល្អអន់ខ្ចោមិនស្គាល់សំភារបង្រាជ័យដូចមិនបានដងកងផ្ទៃគ្រប់យ៉ាងមានន័យត្រង់យើងចេះត្រូវស្រែកឲ្យស្រឡះចិនដាមានអ្នកណាត្រូវចងចាំមិនត្រូវចោលចាញ់ត្រឹមនេះសូឡាងកំរៀនធជីវិតមនុស្សតែជួបបញ្ហាអ្នកណាក៏ធ្លាប់បរាជ័យទុកលំបាកជួបបែកក្រៀងរៃបាត់បង់មិនបានដោយក្តីប្រាថ្នាចូលកុំចោះចាញ់ត្រឹមនេះជាយាមត្រេរីស្រាយបញ្ហាមកជំហានទៅមុខណាកាយប្រែវាសនាតាមក្តីស្រមៃទុកជាមេរៀនជីវិតហាត់ពត់កាយចិត្តចាញ់ឈ្នះជារឿងធម្មតាដរាបណាមានសង្ឃឹម